បងលៀបមកអញជួយមើលខ្ញុំមើល អីគេ អានឹងកញ្ចប់អីគេ អូកញ្ចប់ស្ករគ្រាប់ ហឹមស្ករគ្រាប់ណាកញ្ចប់អញ្ចឹងបងមកអញជួយមើលខ្ញុំឲ្យច្បាស់មើលថាអានឹងអីគេ មើលមើល មកអញមើលច្បាស់មើលស្ករគ្រាប់ណាអញ្ចឹង អូកញ្ចប់អំបិលមីណាអំបិលមីគេហែកសល់ហ្នឹងណា ហើយអំបិលមីពណ៌ហ្នឹងមិនអំបិលមីទេបង មីវាមាន ឡាន ច្រើន ហ្នឹងណាប្តីខ្ញុំជិះរហូតខ្ញុំសង្ស័យគាត់ខូចខលនៅក្នុងឡានហ្នឹងហើយបានសល់តែកញ្ចប់ហ្នឹង អើ មកអញមើលច្បាស់មើល ចិត្តផ្ដាំមើលមើលម្ដងទៀតមើលអូកញ្ចប់នំនំច្បាស់ហើយនេះកញ្ចប់នំ អត់មានទេបងមិនមែនកញ្ចប់នំទេនេះខ្ញុំថាអត់កញ្ចប់នំទេខ្ញុំសង្ស័យតែស្រោមអនាម័យប្តីខ្ញុំហ្នឹងហ្មងសង្ស័យខូចក្នុងឡានហ្នឹងហ្មង អេកុំតាន់អាស្មានស្រមណាមឯងឈប់ មកអញមើលមើលហេមិនបានមកអញទៅលិតទៅអី បងភ្លក់ពួកបងស្គាល់ច្បាស់ណាស់បើស្រោមមិនស្រោមបងដឹង ហឹមហើយចាំបាច់ទៅតែភ្លក់ តោះយើងយកអណ្ដាតលិតចឹងមិនដឹង ហឹមហើយគ្រាន់តែស្ទាបទៅដល់ហើយបង ហ្នឹងហើយស្រោមអនាម័យមានជាតិប៊ីចេងឡែមឡែមនេះស្រោមពិតប្រាកដហើយ មកអញច្បាស់អត់ប្រយ័ត្នខ្ញុំទៅរករឿងគេខុសហ៎ និយាយមិនច្បាស់មិននេះអាយុ40ជាងអញឆ្លងកាត់អស់ហើយអារឿងស្រោមមិនស្រោមអីហ្នឹង ឥឡូវមកអញច្បាស់ហើយថាស្រោម និយាយមិនច្បាស់មិនបើភ្លក់តែអញ្ជើញលិតលិតលិតមិន លិតខ្ញុំទៅលិតដូចបងឯងទៅ នេះថាបងដាតបងតែម្នាក់ឯងគីឡូវាមិនសូវច្បាស់ឥឡូវអូនឯងលិតលិតមើល អត់ទេអត់ទេ បន្តិចទៅ អត់លិតទេឥឡូវចាំខ្ញុំទៅសួរចាំមើលខ្ញុំទៅសួរអាប៉ែកហ្នឹងម្ដងអញ្ចឹងច្បាស់ណាស់ថាស្រោមហ៎ ស្រោមច្បាស់ណាស់នេះងាប់ហើយបើមិនស្រោមឯងបើឡែមឡែមហេជប់ជប់ជប់កុំប្រាប់ថាបងអ្នកនិយាយប្រាប់ហ៎ អត់អីទេខ្ញុំអត់ប្រាប់ថាងលៀបឯងអ្នកប្រាប់ទេ គាត់ទៅប្រាប់ថាឯងនិយាយប្រាប់ហ្នឹងរឿងឯងទៀត 100 150 210 មកយាយ ណា ហ៎អាវងអាវងមកយប់ហើយអត់ឆ្អែតឆ្អន់ទេអាវងហ្នឹង អវងមកជប់មិនណាខ្ញុំនិយាយថាម៉េច ស្អីគេនេះ ហ៎ ខ្ញុំឃើញនៅក្នុងឡានមកឯងនេះ មើលអូអានេះកញ្ចប់អំបិលមីការ៉េបងញ៉ាំមីការ៉េយប់មិញហ្នឹង គ្មានមីការ៉េណាទេប្រែក មីការ៉េពណ៌ហ្នឹងអាណៃដែរញ៉ាំអត់ហ្នឹង ណាអត់មានមីការ៉េមកឯងមានមើលអសរឯងហ៎ ហ៎ មីការ៉េណាពណ៌ហ្នឹង អើហើយ អ ហ្នឹងមិន សរអានចេះអានអសរអត់ហ្នឹង អាហ្នឹងមិន មិនបានធ្វើអញ្ចឹងដាក់ខ្ញុំហ៎ ទៅអញ្ចឹងមិន ការជាមួយគ្នាអត់បានកន្លះឆ្នាំផងមកឯងចេញច្រឹកអញ្ចឹងមិនមកឲ្យខ្ញុំឃើញហ៎ អើយប់មិញបងទៅណាគេក្រែបងផ្ញើ location អាណៃណាហើយតើបងទៅខូចខលឯណាកើត យប់មិញឬផ្ញើ location ហ្នឹងណានិយាយរឿង location ហ្នឹងម្ដងឥឡូវរឿងស្រោមហ្នឹងទុកមិនបាន location ហ្នឹងជិះជិះឈប់ជិះជិះឈប់ ហើយចុះតាមផ្លូវអូនណាអត់ដឹងមាន stop តាមផ្លូវអីចឹង មែនទេ ឥឡូវទីអត់ចុះពីសៀងជួយចវាមកមករហូតអញ្ចឹងមិនមាន stop មានបច្ឆា stop អីឡានអត់មកឲ្យឈប់ឲ្យជន់ហ្គាទៅរហូតហ្មង ចុះក៏ក៏ stop ហ្នឹងក៏សាហាវមកឈប់ម្ដងនៅមុខការ៉ាអូខេយកហ្មង អា ហើយទឹម ហើយមកជួបផ្លូវព្រៃលៀបហ្នឹងមិន ឈប់ទៀត មិនសិតតែការ៉ាអូខេ អត់ទេបងឯងអត់មានធ្វើអញ្ចឹងជាមួយខ្ញុំទេបងឯងប្រាប់ខ្ញុំមិនត្រូវ អីគេនៅក្នុងឡានហ្នឹង អើអាហ្នឹងអញ្ចឹងមិនខ្ញុំមកសួរថាកញ្ចប់កញ្ចប់អីគេ ឥឡូវបងសួរយប់មិញបងទៅណា ហ្នឹងហើយបងឯងទៅណាខ្ញុំ យប់ សួរបងឯង មិញបងមិនទៅពុកកណ្ដាតគេ ហ្នឹងហើយ ហើយបងទៅមួយអ្នកណា បងឯងទៅមួយអ្នកណា បងទៅមួយប្រក្រឹម ហឹមហើយទៅមួយពួកខំពាក់ បងអត់ចង់និយាយទេអាហ្នឹងវារឿងប្រុសប្រុស រឿងប្រុសប្រុស មិនមែនបងទេបងទៅមួយគាត់ដល់ពេលហើយគាត់ខ្ជិលចូលទស្សនៈយល់អត់អញ្ចឹងក៏គាត់អីអីនៅលើឡានហ្នឹងទៅហើយអាហ្នឹងគឺបោះបោះប្រក្រឹមទេតែកំមាត់កុំឲ្យរឿងមិនមែនផបងបងស្បាត់បងស្បាត់អាណាស្បាត់ទៅ ហើយគាត់គាត់ទៅខ្ចីឡានយើងធ្វើអញ្ចឹង អើចឹងបើគាត់នេះគាត់គាត់រាន់គាត់គាត់មិនមិនចូលទស្សនៈណាគេមិនស្គាល់គាត់យកគាត់លេងក្នុងឡានយើងណាអាពី10កៅអីហ្នឹងវាតលាកាច់កៅអីទៅវាមិនផឹងវាមិនស្រួលចំណេញ8រៀល ច្បាស់ហើយមានកុហកខ្ញុំហ៎ បងស្បាត់ឥឡូវបងឲ្យមើលឆាតក៏បានដែរគាត់សុចិត្តដេញបងចុះហ៎គាត់លេងក្នុងឡានហ្នឹងហ៎ ចប់ហើយចឹង អើអើនេះ យកមក ស្បាត់ ឲ្យច្បាស់ហ៎ ឆ្លោះគ្នាទៅមកយាយនេះមកយាយអូនអូយតិចជាក់ចិត្តទៅអូនអើយ បងឥឡូវខ្ញុំត្រជាក់អីតែបងឯងត្រូវត្រជាក់ចិត្តដូចគ្នាខ្ញុំមិនដឹងថាបងឯងធ្វើចិត្តត្រជាក់នឹងបានអត់ទេ មកយាយ នេះខ្ញុំសួរប្តីខ្ញុំហើយហី មក មិនមែនបោះប្តីខ្ញុំទេបងហើយយប់មិញគាត់មិនទៅខួបមួយប្រខំបោះប្តីបងឯង100%គាត់មានឆាតទៀតគាត់ឲ្យខ្ញុំមើលទៀតមិញហ្នឹង ស្អីគេស្រោមនឹងបោះអាតបែកក្រឹម ហ្នឹងហើយបងចុះបងឯងចិត្តត្រជាក់បងឯងកុំទៅរករឿងគាត់ ឯងឲ្យទៅស្រោមអាតបែកក្រឹមមិនកើត គាត់ចេញមកហ្នឹងគាត់ខ្ចីឡានព្រែកហ្នឹងលាងអាពី10កៅអីនៅក្នុងហ្នឹង ស្អីគេអាតបែកក្រឹមវាស្រែនៅក្នុងឡានហ្មង ហ្នឹងហើយ អឺអាតចាស់ហ្នឹងឃើញទេ ឥឡូវបងឯងចិត្តត្រជាក់ជា អឺអាតចាស់ទេខំតាំងពីក្មេងរហូតដល់ចាស់ខំខំទៅតែងាប់ហ្មងអត់បានទេទៅរករឿងអាចាស់ហ្នឹងហ្មងទៅ គាត់ប្រាប់ឲ្យខ្ញុំចិត្តត្រជាក់ចិត្តត្រជាក់ទៅពេលឥឡូវគាត់ក្តៅជាងយើងទៀត មិនយាយ ទៅហើយនោះ ទៅណា ទៅលាងពុខំហី អឺហ្នឹងហើយអានឯងពេលថាកុំឲ្យដេញដោលរឿងហ្នឹងរឿងប្រុសប្រុសទេអានឯងចង់ដេញដោលរឿងហ្នឹងពេក រឿងប្រុសប្រុសមិនបងឯងប្រាប់ខ្ញុំតាំងពីដំបូងខ្ញុំមិនទៅនិយាយជាមួយគាត់ទេបើគាត់ដឹងឮរឿងហ្នឹងដែរហ្នឹង អើយបើគាត់ពូយើងហើយយើងទៅបិទភ្នែកបិទច្រមុះទៅណាគាត់ខ្ចីឡានយើងមកពេលហើយយកឡានទៅលាងទៅសម្អាតទៅវាហើយ ឆ្ងល់មនុស្សប្រុសចេះ ប្រច័នតែរឿងអត់ប្រយោជន៍អញ្ចឹងមកបងទៅខូចខលទៅណាប្រពន្ធនៅក្មេងលហកហ្នឹងឥឡូវនេះខ្វល់តែរឿងអត់ប្រយោជន៍ឥឡូវអានេះមើលនេះផ្ទះសើធីលីស្អីបោះជូតចេញ អូយខ្ជិលបងញាក់បោះឲ្យនៅជូតទៀតឥឡូវចេះ ចុះបោះផ្ទះមិនបោះជូតមិនស្អាត ឥឡូវអូនបោះផ្ទះមកជូតផ្ទះ តែនិយាយទៅអញ្ចឹងមែនប្រដាក់គ្នាទៅមិនឲ្យបានការងារចែកគ្នាម្នាក់50%ហ្មង ហ្នឹងហើយហត់ដូចគ្នា បាច់ពិបាកបោះក៏បាច់បាក់ជូតដែរឥឡូវបងទិញមកហើយ ទិញអីគេ នេះម៉ាស៊ីនបូមធូលីនិងជូតផ្ទះដោយពពុះនេះ Dreamy X15 Pro Form Wash នេះនេះអានេះកេះវាទេប្រអប់វាទេនេះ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 ដាក់នេះកំពុងអាសាក់ថ្មឃើញទេស្រួលណាអូនហើយមើលស្អាតយកដាក់ទៅ modern ទាន់សម័យហ្មងគេថាសំជាមេផ្ទះឆ្លាតវៃហ្មងអានេះប្តីទិញឲ្យប្រពន្ធ អូ ព្រោះប្តីឃើញគេផុសនៅលើ Facebook page គេហ៎ចឹងប្តីទិញឲ្យប្រពន្ធអានេះគឺអត្ថប្រយោជន៍របស់វាច្រើនមែនតើអូន មិនទៅបង អីអូនវាទំនើបចេះទី1គឺវាមានបច្ចេកវិទ្យាគេហៅថាបង្កើតពពុះសម្អាតឲ្យស្វ័យប្រវត្តិសម្អាតស្នាមប្រឡាក់និងក្លិនសាច់ចិញ្ចឹមយើងចិញ្ចឹមឆ្កែចិញ្ចឹមឆ្មាអញ្ចឹងណាហើយមួយទៀតកម្លាំងបឺតគេខ្លាំងសម្អាតធូលីនិងកាកសំណល់បានយ៉ាងមានប្រសិទ្ធភាពហើយមួយទៀតក៏គេមានបច្ចេកវិទ្យាថ្មីសម្អាតដល់កែមជាងដែលមានចន្លោះស្ទើរតែសូន្យក៏អាចសម្អាតបានដែរហើយមួយទៀតកាត់សក់ដែលជាប់ជក់ដោយស្វ័យប្រវត្តិមិនចាំបាច់សម្អាតដោយដៃទេហើយមួយទៀតក៏គេមានការសម្អាតនិងការលាងអា rotor របស់គេហ្នឹងដោយទឹកក្តៅ100អង្សាសេដើម្បីកម្ចាត់មេរោគនិងស្នាមប្រឡាក់ផងដែរហើយមួយទៀតតាក់ទងទៅនឹងការសម្ងួត rotor របស់គេហ្នឹងគឺគេសម្ងួតដោយខ្យល់ក្តៅឆ្លាតវៃដើម្បីការពារក្លិននិងសំណើមហើយមួយទៀតគេរចនាបែប180ដឺការ៉េគេហៅថា lie flat ណាងាយស្រួលក្នុងការសម្អាតក្រោមតុទូគ្រែនិងសាឡុងអីផ្សេងៗចឹងទៅហើយក៏គេមានបច្ចេកវិទ្យាគេហៅថាចាប់សញ្ញាកម្រិតភាពកខ្វក់និងប្រព័ន្ធលាយបរិមាណទឹកលាងសម្អាតដោយស្វ័យប្រវត្តិទៀតហើយធុងទឹកកខ្វក់ហ្នឹងណាគឺមានសារធាតុការពារបាក់តេរីក្លិនបានរហូតដល់7ថ្ងៃផងអាហ្នឹងវាល្អអញ្ចឹងហើយមួយទៀតគេមានគេហៅថាបច្ចេកវិទ្យា Glow Hop Charging Base ដើម្បីបង្ហាញស្ថានភាពការងារភ្លាមៗតាមរយៈភ្លើង Dynamic ហើយថ្មធំណាសាកថ្មម្ដងគឺថាអាចប្រើប្រាស់បានរហូតដល់60នាទីមួយទៀតក៏យើងអាចប្រើតាម app បានដែរយើងអាចបញ្ជីអីតាមរយៈ app គេនេះឈ្មោះគេ Dreamy Home App ហ្នឹងហើយ អូលយណបងអញ្ចឹងទាំងបូមទាំងជូតនៅក្នុងនឹងទាំងអស់ នៅក្នុងនឹងទាំងអស់តែម្ដងបើទិញកាដូជូនអូនដោយសារអីកុំឲ្យអូនហត់ពេកហើយនេះក៏បង្ហាញពីគេហៅថាមេផ្ទះឆ្លាតវៃមេផ្ទះទាន់សម័យដែរ ចា៎